លោកអ្នកសប្បុរសជាទីមេត្រីព្រះមហាធម្មលង្ការោចន្ទសុជនព្រះគ្រូចារិកានៃវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យបាននិមន្តចូលរួមក្នុងបុណ្យមហាបង្សកូលដើម្បីឧទ្ទិសបុណ្យកុសលជូនចំពោះសម្តេចអគ្គធម្មពោធិសាលជាស៊ីមនិងលោកជំទាវញ៉ែមសឿនដែលប្រារព្ធឡើងកាលពីថ្ងៃសៅរ៍អាទិត្យ14/15ខែកដិកឆ្នាំជូតតោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី14-15ខែវិច្ឆិកាឆ្នាំ2020ស្ថិតនៅក្នុងភូមិកន្លែងជ្រៅឃុំក្របៅស្រុកកំចាយមាសខេត្តព្រៃវែងក្រោមអធិបតីភាពរបស់សម្តេចវង្សាគតិបណ្ឌិតមួងរាដោយអំណាចនៃបុណ្យកុសលដែលកើតចេញអំពីបុណ្យតេកានុពទានរយៈពេល2ថ្ងៃនេះសូមឧទ្ទិសដល់ដួងវិញ្ញាណក្ខន្ធរបស់សម្តេចនិងលោកជំទាវសូមបានទៅសោយសុខក្នុងឋានសុគតិភពកំបីឃ្លៀងឃ្លាតឡើយសូមអរព្រះគុណនិងសូមអរគុណ។